ក្រុមគណៈកម្មការទី7រដ្ឋសភាហៅរដ្ឋមន្ត្រី4រូបចូលឆ្លើយរួមគ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយព្រឹទ្ធេធិនីភ្នំពេញប្រធានគណៈកម្មការអប់រំយុវជនកីឡាធម្មការនិងគណៈកម្មការសាសនាបព្វធម៌និងទេសចរគណៈកម្មការទី7នៃរដ្ឋសភាលោកញ៉ែមបញ្ញរិទ្ធបានសរសេរលិខិតទៅសម្តេចប្រមុខរាជរដ្ឋាភិបាលដើម្បីសូមអនុញ្ញាតឲ្យមន្ត្រីចំនួន4រូបចូលឆ្លើយបំភ្លឺរួមគ្នានៅរសៀលថ្ងៃទី9មិនិលដើមសប្តាហ៍ក្រោយនេះបើយោងតាមមន្ត្រីสนិទ្ធនិងលោកប្រធានគណៈកម្មការទី7ដែល រដ្ឋក្រមអ្នករេការព័ត៌មាននៅព្រឹកថ្ងៃទី5មិនិលឆ្នាំ2015បើតាមមន្ត្រីរដ្ឋដែររដ្ឋមន្ត្រីទាំង4រូបនោះរួមមានលោកហុងជុនអរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកមិនខុនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកស្រីភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងលោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរ ម៉ោង3:30នាទីរសៀលនេះសម្តេចឯកឧត្តមហ៊ុនសែនកំពុងថ្លែងសនត្រាថាក្នុងសនนิษិធចាក់ខោវិស័យឆ្នាំ2015ពរិទ្ធិនីភ្នំពេញសម្តេចឯកឧត្តមមហាសេនាបតីឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាអ្នកកម្ពុជាបានអញ្ជើញជាអធិបតីភាពក្នុងសនนิษិធចាក់ខោវិស័យឆ្នាំ2015ក្រោមប្រធានបទសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2015និងតទៅអនាគតរបៀបវិរៈកំណែតម្រង់ពិធីនេះបាននឹងកំពុងប្រារព្ធធ្វើនៅក្នុងសន្តាគារសុភីតេភ្នំពេញភូគិត្រាស្ថិត ថ្ងៃទី5មិថុនាឆ្នាំ2015ចំពោះប្រសាសន៍សំខាន់ៗរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនឹងមានផ្សាយជូននៅពេលបន្តិចទៀតនេះនឹងនៅលើសារព័ត៌មានកាសន្ធិភាព ក្រសួងមហាផ្ទៃបំពាក់អាវុធឲ្យនគរបាលការប្រយុទ្ធព្រំដែនកូកមកពីខេត្តចំនួន4ពីខេត្តបន្ទាយមានជ័យអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃបានបំពាក់អាវុធជូនដល់កងកម្លាំងនគរបាលការប្រយុទ្ធព្រំដែនកូកចំនួន10វិរៈមកពីខេត្តពោធិ៍សាត់បាត់ដំបងបៃលិននិងខេត្តបន្ទាយមានជ័យពិធីបំពាក់អាវុធវែងនេះបានប្រព្រឹត្តទៅនៅទីបញ្ជាការគណៈបញ្ជាការស្ថាប័ននគរបាលជាតិប្រចាំទិសភូមិភាគ5ស្ថិតនៅក្នុងភូមិច័ន្ទគិរីសង្កាត់នងក្រុងប៉ោយប៉ែតនាព្រឹកថ្ងៃទី5មិនិវត្តីឆ្នាំ2015ក្រោមវត្ត បដិភិបលោកឧត្តមស្នងការគីងសុមិត្តអគ្គស្នងការរងនគរបាលជាតិ ក្រឡັບរថយន្តបាឡែនស្លាប់អណិកជនខ្មែរអាមេរិកម្នាក់និងបីនាក់ទៀតរងរបួសស្រាលពីខេត្តស្ទឹងត្រែងឧបទ្ទហេតុគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងកាលពីរសៀលថ្ងៃទី4មីនាឆ្នាំ2015នៅចំណុចវាបារ៉ាភូមិដុកក្រឡស្រុកស្ទឹងត្រែងខេត្តស្ទឹងត្រែងបណ្ដាឲ្យបាររះជាអណិកជនខ្មែរម្នាក់បានស្លាប់ភ្លាមៗនៅក្នុងកន្លែងនិងអ្នករួមដំណើរបីនាក់ទៀតរងរបួសស្រាលសមាគមិកនៃគណៈកម្មការថែបានដឹងថាអ្នកដែលស្លាប់ឈ្មោះក្រូចប្រនស័នសកហ៊ុនភេទប្រុសអាយុ64ឆ្នាំជាអណិកជនខ្មែររស់នៅប្រទេសអាមេរិកចំណែកអ្នករួម នៅ៣អ្នកផ្សេងទៀតនោះមានម្នាក់ឈ្មោះលេងច័ន្ទតារារ ثت ភេទប្រុសអាយុ28ឆ្នាំ២ឈ្មោះសៀជាលៀប ហេតុប្រុសអាយុ25ឆ្នាំនៅម្នាក់ទៀតមិនបង្ហាញអត្តសញ្ញាណនោះទេជនរងគ្រោះទាំង3នាក់បានធ្វើដំណើរតាមរថយន្តម៉ាក Camry បាឡែនពសអពាក់ស្លាកលេខភ្នំពេញ 2W 1617ក្នុងគបបំណងដើរកំសាន្តដោយធ្វើដំណើរត្រឡប់មកពីតំបន់ទេស្ចក្នុងប្រទេសឡាវមកប្រទេសកម្ពុជាវិញលុបពេមកដល់ផ្លូវបំបែកដកក្រឡោក៏ឆ្លៀតពេដំណំគ្នាចូលតលេងស្រុកសៀមប៉ាងតែជាអកុសលដល់ចំណុចកាត់ហេតុរថយន្តរអិលក្រឡាប់តែម្ដង ការសានិដ្ឋានរបស់ស្មាតតិកិច្ចបាននិយាយថាក្នុងហេតុការណ៍នោះបានបណ្ដាលឲ្យផ្នែកខាងក្រៅនៃរថយន្តរោងការខ掘ខាត ស្ទើរទាំងស្រុងនឹងបែកកង់មុខមានស្នាមអុកក្រឡាធ្លាក់ពីផ្លូវជាច្រើនម៉ែត្រដែលជាហេតុបណ្ដាលឲ្យអ្នកអង្គុយនៅបាំងខាងក្រោយស្លាប់បាត់បង់ជីវិតដូចនេះសមាតកិច្ចបានបន្តទៀតថានៅមណ្ឌលចំណតកាត់ហេតុក្បែរនេះក៏ធ្លាប់មានករណីគ្រោះថ្នាក់ចរាចរណ៍បង្កឲ្យស្លាប់មនុស្សម្នាក់ផងដែរដោយសារតែបាក់ម៉ូតូលឿននៅពេលយប់មកវត្តនឹងរថយន្តយីឌុបខូចកណ្ដាលផ្លូវទើបបុកនឹងគូរថយន្តបែកក្បាលស្លាប់ព្រលឹមៗ ម៉ោង3:50នាទីរសៀលនេះអគីភ័យបំផ្លាញផ្ទះតំណាងរៀនរតនគិរីរលត់ទាំងស្រុងហើយវិការរតនគិរីលំនៅឋានមួយខ្នងមានទំហំ6 x 7ម៉ែត្ររបស់លោកប៊ូល៉ាំតំណាងរៀមមណ្ឌលរតនគិរីដែលត្រូវអគីភ័យឆាបឆេះបំផ្លាញនៅម៉ោង3:30នាទីរសៀលនោះមកដល់នឹងម៉ោង3:50នាទីរសៀលថ្ងៃទី5មិនិលដល់ដែរនេះអគីភ័យបានរលត់ទាំងស្រុងហើយបើតាមអ្នកឆ្លងឆ្លើយព័ត៌មានកាសានិភិបបានបញ្ជាក់ឲ្យដឹងទៀតថាលំនៅឋានដែលឆេះនេះជាផ្ទះតូចនៅជាប់នឹង តំរបស់លោកដំណាងរៀសប៊ូលាំហើយមូលហេតុបណ្ដាលមកពីខ្ទុសសេះសែភ្លើងយ៉ាងណាក៏ដោយអគីភ័យដែលកើតមាននៅក្នុងភូមិជ័យជំនះសង្កាត់ឡាបានសៀកក្រុងបានលុងនេះមិនបណ្ដាលឲ្យមនុស្សណាមានិយរងរបួសឬស្លាប់នោះទេក្រ onant ែឆេះផ្ទះតូចរបស់លោកដំណាងរៀសគណៈបកប្រជាជនកម្ពុជារូបនេះត្រូវបំផ្លាញទាំងស្រុង ស <Gãi> ្រ្តីម្នាក់សង្ស័យមានវិបាកនៅក្នុងគ្រួសារជាម្ចាស់តោដប់មកលោតទឹកសម្រាប់ខ្លួននៅស្ពានព្រះនីវងចាស់ រិទ្ធនីភ្នំពេញកាលពីវេលាម៉ោង1:30នាទីរសៀលថ្ងៃទី5ខែមីនាឆ្នាំ2015មានហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយបានកើតឡើងនៅចំណតលើស្ពានព្រីមនីវងចាស់សង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅគណៈមានស្ត្រីវ័យចំណាស់ម្នាក់ជាម្តោដប់មកឈប់នៅលើស្ពានរួចឡើងលើបងកាន់ដៃស្ពានលោតចុះទៅក្នុងទន្លេសម្រាប់ខ្លួនស្ត្រីដែលលោតទឹកសម្រាប់ខ្លួននៅមិនទាន់ស្គាល់អត្តសញ្ញាណទេដោយសារក្រោយលោតចុះទៅក្នុងទឹកហើយត្រូវគេជួយស្រង់ដឹកដាក់លើកោកទៅស្រុកបន្ទាននៅមន្ទីរពេទ្យគាត់មាននាយអាយុទាំងអស់ហើយសមត្ថកិច្ចស៊ើបអង្កេត ឈ្មោះក៏មិនប្រាប់ដែរសមាគមបានសន្និដ្ឋានថាមូលហេតុដែលធ្វើឲ្យស្រ្តីរងគ្រោះសម្ raí លោតទឹកបាត់ជីវិតខ្លួនឯងបែបនេះ ទំនងមានវិបាកនៅក្នុងគ្រួសារឬក៏បញ្ហាអវ័យມັນអាចដោះស្រាយបានតាមសម្តីអ្នកដំណើរដែលເຄີຍហេតុការខាងលើបានថាមុនបែកកាត់ហេតុគេឃើញសិត្រីខាងលើជិះម៉ូតូមួយគ្រឿងជាមួយបរិសុទ្ធម្ដ냐មិនដឹងថាជាអ្នករត់ឌុបឬក៏ត្រូវជាអវ័យនឹងគាត់ទេដោយជិះសំដៅឡើងមកដល់ពាកកណ្ដាស្ពានព្រះមនិវងចាស់ស្រាប់តែសិត្រីរូបនោះចុះពីលើម៉ូតូរត់ឡើងលើបង្កាន់ដៃស្ពានរួចលោតចុះទៅក្នុងទឹកទន្លេប្រាវតែម្ដងទាំងមិនបាននិយាយស្ដីអវ័យសោះ ប៉ុន្តែនៅពេលលោទឹកបានសម្រេចតើបអ្នកដំណើរស្រ័យឆាវឡាវបង្កកាភិបអល់ដល់អ្នកនេសាទនៅខាងក្រោយស្ពានជួយអន្តរាគមជួយស្រង់ចេញពីទឹកដឹកយកទៅសង្គ្រោះនៅមទីវងពេតបង្អែកច្បားអង្គើតាន់ពេលវេលាប្រទេសឃើញសាក់សពរបស់អ្នកចាញ់ពោះវៀនមកក្រៅដាច់ជាកង់ច ික ងគូអរិនធុតខេត្តបាត់ដំបង បារះម្នាក់ត្រូវគេប្រទះឃើញស្លាប់ក្បែរខ្ទមស្នាក់នៅរបស់ខ្លួននឹងកំបិតមួយขณะគេឃើញលើសប់មានស្នាមចាក់ពោះធ្លេយពូវៀនចេញមកក្រៅបង្កការភ្ញាក់ផ្អើលការិយាល័យមោងព្រឹកថ្ងៃទី5មីនាឆ្នាំ2015នេះស្ថិតនៅចំណុចវិលស្រែមួយកន្លែងនៅក្នុងភូមិគោកដងឃុំពីមឯស្រុកឯភ្នំតែករណីនេះត្រូវបានកើតឡើងតាំងពីវិល័យមោង10យប់ថ្ងៃទី4មីនាឆ្នាំ2015មកម្លេះ ប្រពន្ធបានដឹងថាជួលរោងក្រោះដែលស្លាប់ឈ្មោះអ៊ីទីផិនអាយុ32ឆ្នាំមានទីលំនៅពេតប្រកបនៅក្នុងភូមិតពូងឃុំត្មើនស្រុកថ្មគោលមានប្រពន្ធឈ្មោះម៉ុងម៉ៅអាយុ22ឆ្នាំចំណែកឪពុកក្មេកឈ្មោះខឿនហ៊ុនអាយុ50ឆ្នាំពួកគេមកស្នាក់នៅផ្ទ ோம் ខាងលើជាបណ្ដោះអាសន្នសម្រាប់រកត្រីបតាមការពិនិត្យសាកសពឃើញថាសពជួលរោងក្រោះត្រូវបានស្រាវពវៀនចេញមកក្រៅរួយ កាត់ជាកងជាកងពេញដីគណៈត្រូវប្រពន្ធនឹងមដាយក្មេកឪពុកក្មេកអាងថាជាករណីធ្វើអត្តឃាតសម្រាប់ខ្លួនឯងតែទៅបីជាយ៉ាងណាខាងសមត្ថកិច្ចមិនទាន់ហ៊ានសន្និដ្ឋានថាជាករណីអ្វីពិតប្រាកដនោះទេព្រោះកំពុងតែធ្វើការស៊ើបអង្កេតយ៉ាងដុតដៃដុតជើងទីបំផុតនិងខាងកម្លាំងប៉េអឹមបាននាំប្រពន្ធនឹងឪពុកក្មេកទៅធ្វើការសួរនាំជាច្រើនផងដែរប្របអរះជាឪពុកក្មេកបានយកកំបិតនោះយកទៅលាក់ ចៅ4នាក់ភ្ជាប់នឹងវាសត្រីមេម៉ាយម្នាក់ប្លន់យកមាសអស់ពីដំឡឹង6 G 5ហ៊ុននៅក្នុងស្វាយរៀងខេត្តស្វាយរៀង ស្រ្តីមេម៉ាយម្នាក់ត្រូវក្រមចោរប្លន់ប្រដាប់អាវុធចូលផ្ទះក្នុងវិយបែកបាតប្លន់យកមាសអុសពីដំឡឹង6ជី5ហ៊ុនរួចនាំគ្នាឡើងជិះម៉ូតូគេចខ្លួនបាត់ភ្លាមៗដោយស្វតិភាពករណីប្លន់ប្រដាប់អាវុធនេះកើតឡើងកាលពីវេលាម៉ោង7:00ដល់10:00ថ្ងៃថ្ងៃទី4មីនាឆ្នាំ2015នៅភូមិស្វាយទួរសង្កាត់ស្វាយទួរក្រុងស្វាយរៀងបើតាមសមាជិកនគរបាលបានដឹងថាជនរងគ្រោះឈ្មោះឃ្លៀងសេងភេទស្រីអាយុ45ឆ្នាំមុខរបរលក់បាយមានទីលំនៅនៅភូមិសង្កាត់កាតខ្នលើរស់របប ក្បាល២កន្លែងហូឈៀមស្រោចពេញផ្ទៃមុខដោយសារក្រុមចោរយកកំភ្លើងខ្្លីផ្ទង់ហើយវានឹងสนับสนุนកំភ្លើងនៅលើក្បាលនឹងគុំត្រជាខាងស្ដាំបែកក្បាលនឹងទាញផ្ដាច់យកខ្សែកនឹងក្រវល់ពីត្រជាជូនរងគ្រោះសរុប២ដំឡឹង 6G 5ហ៊ុនមាសរួចនាំគ្នាឡើងជិះម៉ូតូគេចខ្លួនបាត់ព្រមភ្លៀម ពេលនគរបាលប្រជិយបរតនៅចិត្តខាងក៏នំគ្នាស្រែកឆោឡោនឹងរត់មកជួយដែរក៏ប៉ុន្តែត្រូវចោតដកកំព្លើងໄក្តីភ្ជុំហើយក៏ស្រែកថាបារណាចងងប់ចូលមកពេលប្រជិយបរតឃើញកំព្លើងក៏នំគ្នាថយក្រោយវិញក្រុមចោតក៏បានជិះម៉ូតូចេញទៅដោយសវត្ថិភាពចោតជិះម៉ូតូ២គ្រឿង១គ្រឿងម៉ាក Honda C125 សេរី2015ពូកខ្មៅនិងមួយគ្រឿងទៀតម៉ាក Smash Revo ពូកខ្មៅដែលមានគ្នា៤នាក់អាវុធក្លែងមេដាំក្រោយពីក្រុមចោតបានជិះម៉ូតូអស់ប្រជិយបរតនំគ្នាដប់ស្រ្តីរងគ្រោះទៅមន្ទីរពេទ្យឯកជនទាំងយប់ ដំណងប្រើប្រាស់គ្រឿងញៀនហួសកំណត់បរិភោគម្នាក់បានឡើងទៅលើចុងដើមកងោកនិយាយម្នាក់ឯងរិទ្ធនីភ្នំពេញបរិភោគម្នាក់ដំណងជាប្រើប្រាស់គ្រឿងញៀនប្រើច្រើនហួសកំណត់បានឡើងទៅលើចុងដើមកងោកនិយាយម្នាក់ឯងបង្កឲ្យមានការភ្ញាក់ផ្អើលដល់សមាជិកនិងប្រជាពលរដ្ឋជួយធ្វើអន្តរាគមហៅចុះមកក្រោមឯអ្នកភូមិដែលមានផ្ទះនៅជិតនោះបានយកទឹកជះពីលើផ្ទះដើម្បីឲ្យបរិភោគខាងលើចុះមកក្រោមក៏ប៉ុន្តែបរិភោគបៃតងខាងលើនៅតែមិនព្រមចុះនោះទេ ហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង1:30នាទីអត្រៀតឈានចូលថ្ងៃទី5ខែមិនិលឆ្នាំ2015ស្ថិតនៅតាមបណ្ដោយផ្លូវ182កែងផ្លូវ271ក្នុងសង្កាត់ទឹកល្អទី3ខណ្ឌទូកុក នៅកល្លែងកើតវាប្រជាប្រត់ចោមរោមមើលយ៉ាងច្រើនហើយបាននិយាយឬអិតសំចៃមាត់ថានៅកល្លែងកើតចិត្តនិងភូមិត្រពីងឈូកជាកល្លែងសម្បូរតដោយក្រមងង្ឹតប្រមូលផ្ដុំគ្នាប្រើប្រាស់និងចាយចាយឆ្នាំញៀនរួចតែងតែចែងធ្វើសកម្មភាពផ្សេងផ្សេងដោយជាឆ្អាក់លួចប្លន់ជាដើមលាក់ នោមអំសោមយៈនៅក្នុងអង្គរសង្គ្រាមឆ្នាំនេះធំជាងមុនទម្ងន់3ក្បៀស2តោននិងប្រវែង5ម៉ែត្ររេទានីភ្នំពេញ ក្រសួងពាណិជ្ជកម្មសហព័ន្ធស្រូវអង្គរកម្ពុជាសមាគមចុងភៅកម្ពុជានិងសហភាពសហព័ន្ធយុវជនកម្ពុជាបានសហការគ្នារៀបចំធ្វើនំអន្សមយៈធំជើងមុនដើម្បីអបអរសារទោពិធីបន់ជោឆ្នាំថ្មីប្រពៃណីជាតិក្រុមការងារសហការគ្នាបង្កើតឯកតក am ពិភពលោកដែលមានឈ្មោះថានំអន្សមធំជើងគេបង្អស់នៅលើពិភពលោក នៅក្នុងសន្និសីទសាពលរាភូមិស дый ពីនុំសមយៈសម្រាប់ព្រឹត្តិការអង្គូសង្គ្រាមឆ្នាំ2015ដែលរៀបចំនៅស្នាក់ការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជាកាលពីព្រឹកថ្ងៃទី4មីនាឆ្នាំ2015លោកសោមរតនាជាអ្នកនាំពាក្យព្រឹត្តិការអង្គូសង្គ្រាមនិងជាអ្នកសម្របសម្រួលសន្និសីទសាពលរាភូមិសបានបានថាការធ្វើនុំសមយៈនេះគឺស្ថិតនៅក្នុងក្របខ័ណ្ឌព្រឹត្តិការអង្គូសង្គ្រាមដែលរៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាព្រឹត្តិការអង្គូ ក្រណានរៀបចំចំនួន3លើកមកហើយតាំងពីឆ្នាំ2013មកការរៀបចំព្រឹត្តិការណ៍នេះកន្លងទៅបានដាក់តាំងនុមសោមយៈ1មានតំនឹងជាងពីតោនតែឆ្នាំនេះសហការជាមួយមូលមតិគ្នាជាក្រុមព្យាយាមធ្វើនុមសោមយៈ1ថុំពុំធ្លាប់មាននៅក្នុងពិភពលោកអ្វីដែលពិសេសត定តទៅនឹងនុមសោមយៈសម្រាប់ឆ្នាំ2015នេះគឺនុមសោមយៈនេះជានុមសោមដែលធ្វើឡើងមានលក្ខណៈស្របតាមលក្ខណៈប្រពៃនៃខ្មែរថុំជាងគេដែលមិនធ្លាប់មាននៅក្នុងពិភពលោក ដោយសារតែមានការមូលមតិគ្នារួមនឹងគោលបំណងចង់ឲ្យនុមសមធំជាជាងគេនៅលើពិភពលោកយើងក៏ពងតែសិក្សាស្ដីពីការដាក់នុមសមនេះជាកំណត់ត្រាពិភពលោកប៉ុន្តែអត់ទាន់សនសម្ថាបានកម្រិតណាទេចុកជ័យនៅក្នុងការស្នើសុំបញ្ចូលនុមសមយៈនេះនៅក្នុងកំណត់ត្រាពិភពលោកគឺទាមទារឲ្យមានការចូលរួមគ្រប់គ្រងពីជំនួមចិត្តខ្មែរយើងជាពិសេសយុវជនដែលចូលរួមអបអរសាទរលើកស្ទួយកម្មវិធីអង្គការសង្គ្រាមតាំងពីដើមមក នំសោមយៈអាចធ្វើទៅបានដោយមានដៃគូសហការជាមួយដូចជាក្រសួងពាណិជ្ជកម្មប្រធានសហព័ន្ធស្រូវអង្គរកម្ពុជាសមាគមចុងភើកម្ពុជាជាដើមសម្រាប់ក្រសួងពាណិជ្ជកម្មជួយទៅលើការងារបច្ចេកទេសមួយចំនួននៅក្នុងការដាក់ដង្ហែនិងតាំងនំសោមចំពោះសហព័ន្ធស្រូវអង្គរកម្ពុជាជួយឧបត្ថម្ភផ្នែកវត្ថុធាត u ដើមធ្វើនំសោមសម្រាប់សមាគមចុងភើកម្ពុជាប្រកាសសំខាន់លើបច្ចេកទេសនៅក្នុងការធ្វើនំសោមនេះនឹងមាននំអន្សោម មួយដូចឆ្នាំទៅប៉ុន្តែមានចម្ងល់ថាតើនុមសោមនោះធ្វើនៅក្នុងទ្រុងត្រីប៉ុណ្ណាសនសុទ្ធចង់បង្ហាញពីឆន្ទៈយុវជនដែលស្រស់ស្រួលគ្នាបង្កើតឆន្ទៈរួមនៅក្នុងការលើកស្ទួយប្រពៃណីវប្បធម៌យើងជាពិសេសវប្បធម៌នៃការធ្វើនុមសោមដែលជាប្រពៃណីតាំងពីយូរមកហើយ លោកកិត្តិភារាតំណាងក្រសួងពាណិជ្ជកម្មបានថ្លែងថាក្រសួងនឹងជួយស្រោបស្រូរកលែងធ្វើន្សមក្រោយពីរៀបចំធ្វើនំន្សមហើយយុវជនរបស់ក្រសួងពាណិជ្ជកម្មរៀបចំនឹងហែកពីទីតាំងប្របរហូតដល់ទីលានជួលតម្រៃយុវជនក្រសួងពាណិជ្ជកម្មរៀបចំដាក់តាំងបង្ហាញម្ហូបអាហារដើម្បីបង្ហាញជូនដល់អ្នកដែលទៅទស្សនានាឱកាសបន់ជួឆ្នាំថ្មីប្រពៃជាតិផងដែរ ការរៀបចំតុបតែងតាំងនំសោមធំនេះដើម្បីបង្ហាញពិភពសម្បូរបែបនៃពិធីប៉ុនដូនតាយើងនៅក្នុងឱកាសនោះក៏មានរៀបចំពិធីជ្រើសតាំងជើងឯកញ៉ាំនំសោមដើម្បីផ្ដល់ភាពរីករាយដល់មហាជនផងដែរលោកសុកពុទ្ធិវឌ្ឍន៍ ប្រធានសហព័ន្ធស្រុកអង្គរកម្ពុជាបានដឹងថាអង្គរអង្គូសង្គ្រាមកាន់តែល្បៃលបាញ់ទៅល្បៃលបាញ់ទៅចំពោះនំសោមខ្មែរយើងមិនត្រឹមតែឆ្ងាញ់នឹងធ្វើពីអង្គរពិសេសរបស់ប្រទេសខ្មែរយើងទេថែមទាំងជួយផ្សព្វផ្សាយទៅដល់ពិភពលោកឲ្យយល់ពីសារៈសំខាន់នៃប្រពៃណីជាតិខ្មែរយើងផងដែរនេះជាអាហារមួយមុខក្នុងចំណោមអាហារខ្មែរយើងដោយប្រើអង្គរខាងសហព័ន្ធស្រុកអង្គរមានសេចក្តីរីករាយដែលបានចូលរួមនៅក្នុងការពិធីនេះព្រោះអង្គរដែលយកមកធ្វើនៅក្នុងការពិធីមានបរិមាណមួយតោន សហព័ន្ធស្រុកអង្គរសង្ឃឹមថានេះជាឱកាសមួយល្អផ្សព្វផ្សាយស្រុកអង្គរខ្មែរទៅដល់ប្រជាពលរដ្ឋខ្មែរក៏ដូចជាបរទេសតាមរយៈនុមសមនេះហើយបើកបើកដល់ពិភពលោកទៀតសង្ឃឹមថាឈ្មោះនុមសមនិងអង្គរយើងកាន់តែលេចធ្លោលើឆាកអន្តរជាតិ លោកអំសោមរយៈមានគ្រឿងផ្សំជាវត្ថុធាតុដើមទំងន់2ទំងន់3ក្បៀស2តោនអង្កត់ផ្ចិតប្រវែង1ម៉ែត្របណ្ដោយប្រវែង5ម៉ែត្រទំហ៊ុំលនឹងឆ្នាំងចំអិនទទឹង1ក្បៀស4ម៉ែត្របណ្ដោយ7ម៉ែត្រជ្រៅ0ក្បៀស65ម៉ែត្រគម្របឆ្នាំងចំអិនទទឹង1ក្បៀស4ម៉ែត្របណ្ដោយ7ម៉ែត្រជ្រៅ0ក្បៀស5ម៉ែត្ររយៈពេលរៀបចំនិងចំអិនសរុប4ថ្ងៃរយៈពេលរៀបចំ ៣ថ្ងៃរយៈពេលចាប់អាន1ថ្ងៃមេចំភៅនិងកូនកំបិត100នាក់